សូមជម្រាបផងថាបាទដើមនេះគឺចេញពីលាអាងបាទក្នុងបាទលាអាងបាទបាទបាទលាអាងនេះគឺទម្ងន់ចិត15គីឡូហើយត្រូវបានចារទ្រូក្នុងថ្ងៃទី25ខែ4ឆ្នាំ1511បាទ1511គិតមកតោះឡោះយូរម៉ានណាអូ500ឆ្នាំបើយើងដកមក2019គឺមានអាយុកាល500ឆ្នាំឯងបាទ508ឆ្នាំអូ508បាទហ្នឹងហើយ508ឆ្នាំអូឈប់សិនអូអូឈប់អូខេៗ508ឆ្នាំមិនសុំកាន់មកសុំបោះបោះចាំអូកាន់មួយកាន់ខ្លាចជាប់ខ្សែនេះសុំលើខាងនេះត្រូវបានកិច្ចការថ្ងៃ25ខែ4 25ខែ4អឺ1511បាទអញ្ចឹងអាយុកាលលោកច្រើនដែរនឹកច្រើន508ឆ្នាំ508ឆ្នាំណាបាទទម្ងន់ចិត្ត20គីឡូ20គីឡូ20គីឡូចុះបាទ20គីឡូអត់ញ៉ាំចិញ្ចីងបាទខ្ញុំមកឃើញខ្លួននេះទៅមិនកាន់ក៏ចង់ថត់ដែរខ្ញុំទូតែទូទូខ្ញុំខ្ញុំលីដូចដល់ក្នុងប្រសាទទៅយកមិនហ្នឹងលីលីតែមួយនឹងទៅយ៉ាងទៅលីដល់ប្រសាទទៅខ្ញុំទៅណាក៏នៅ